សញ្ញាព្រមានដែលបញ្ជាក់ថាជីវិតអាពាហ៍ពិពាហ៍របស់អ្នកលែងមានការរំភើបទៀតហើយមនុស្សយើងច្រើនតែចូលចិត្តលេងសើចត្រង់ថាគូស្នេហ៍មួយគូនឹងជួបរំភើបជាមួយគ្នាទៀតនៅពេលដែលពួកគេរៀបការរួចស្ថិតក្នុងចំណុចនេះអាចនិយាយបានថាវាមិនតែអស់នោះទេប៉ុន្តែវាអាចកើតឡើងបានដែរបើសិនជាប្តីប្រពន្ធកំពុងតែមានអាការៈដូចខាងក្រោមនេះ1អ្នកមិនដែលចូលគេងទៀងទាត់ពេលវេលានិយាយទៅវាពិតជាមិនខុសឆ្គងអ្វីទេបើសិនជាប្តីប្រពន្ធពីរនាក់មានទម្លាប់គេងខុសគ្នានោះប៉ុន្តែបើសិនជាអ្នកឬប្តីប្រពន្ធមិនធ្លាប់ចំណាយពេលវេលាគេងជាមួយគ្នាសោះនោះគឺវាពិតជាបញ្ហាធំមួយមានន័យថាពួកគេទាំងពីរនាក់មិនមានឱកាសស្និទ្ធស្នាលខាងផ្លូវភេទទេ2អ្នកទាំងពីរចេះតែមានអារម្មណ៍អស់កម្លាំងជាប់រហូតមនុស្សធំពេញវ័យតែងតែមានភាពអស់កម្លាំងនៅលើហត់ជាបំផុតនោះទេហើយការដែលរៀបការរួចតែងតែនៅហត់ជាងភាពនៅលើទៅទៀតបើសិនជាដៃគូរបស់អ្នកមានអារម្មណ៍អស់កម្លាំងដូចគ្នាគឺជាបញ្ហាច្បាស់ណាស់ព្រោះអ្នកទាំងពីរចង់ស្វែងរកពេលវេលាដើម្បីសម្រាករៀងខ្លួននិងលែងចាប់អារម្មណ៍រឿងលើក្រៃទៀតហើយ3អ្នកលែងខ្វល់អំពីរូបសម្បត្តិខ្លួនឯងទៀតហើយយើងល្អអ្នកគួរតែធ្វើយ៉ាងណាថែរក្សារូបសម្បត្តិរបស់ខ្លួនឲ្យបានល្អជាពិសេសតែទាញចំណាប់អារម្មណ៍ពីប្តីឬប្រពន្ធឲ្យបានច្រើនទៅល្អ4អ្នកមិនចូលចិត្តនិយាយជាមួយគ្នាក្នុងនាមជាប្តីប្រពន្ធរយៈពេលយូរអ្នកអាចនឹងមានអារម្មណ៍ថាមិនអាចនិយាយជាមួយគ្នាទាល់តែសោះព្រោះយល់ថាប្តីរបស់អ្នកទំនងជាមានអារម្មណ៍ដូចគ្នានឹងអ្នកក្នុងការពិភាក្សាគ្នានៅពេលដែលអ្នកមានរឿងជាច្រើនកំពុងតែកប់ក្នុងជីវិតអាពាហ៍ពិពាហ៍របស់អ្នកមែននោះវាពិតជាអាចប៉ះពាល់យ៉ាងខ្លាំងដល់ជីវិតផ្លូវភេទរបស់អ្នកណាស់